จะสมจำนวนส่วนเราใส่ปริมาตรแต่สนักชนจะตีกรบอะไรนี้ยังบนมาจูบคณิตศาสตร์จะทำไมในขนมการวิธีห้องมีปรมีนเปรซิลบาตัวสนิกชนจิตติมัตรัยทรงสวากรมการปรมีนห้องมีเปรซิลบายังปรมีนชีดโบในขนมไงนี่คือเปียพรกรรมกรรมการณีคือมันต่อดูสำหรับที่เฮ้ยแต่ศาสตร์แต่ปะยากาในขนมโรงจักรนึกมันออกภาษายังไงกรรมกรจำนวนใบเนี่ยมันดูสำหรับชีมันต่อขณะใดมีนข้างสตรีชีข้างแกะในมันเนี่ยนั้นคือบังกอการออกลบในขนมโรงจักรบ่สตรีจำนวนใบเนี่ยได้ชีกรรมกรรมการนี้มันตอบไปมีนาการะตัวใดตัวเชิงหนึ่งโดนสลับขณะใดกรมกรรมกรตู้เตียงรงจะนอมคณีทัวการต่อว่าโรยติโถโดยซาแต่มีสตรีเนี่ยภายในเกะในได้เติมแต่โจมราการระยะเปตายปรำเปิดไงปนเนาะปลากับเกณฑ์ยาหนึ่งเจประมาทเลิบกรรมการนี้บังกรมีการเพียบแต่ดอปุเกเหตุการณ์ที่มันการล้างในเวลาเมาประบายปรึกมันนี้ในไงที่ปีใครกันยาชนะปีปอนบุญสถานในโรงจะจีเฮาCWUKH บ่า KH ได้มีติดตั้งสถานในภูมิสตรีจำนวนใบเนี่ยได้ชีกรรมการนี้มันตอบไปมีนาการกรรมการนี้บำราการเงียในขนมโรงจักรทางเลยนี้บานในเยดังท้ามีกรรมกรจิตราเนี่ยบันดูสำหรับบันตอบปีกรมกรรมกรถึงลูกการตกมันสกเจ็ดนอมคณีต่อว่าโรยุติโทษโดยซาใต้สตรีมันเนี่ยชโมทาสุบพิงจนจิตแม่มุกเงียบในเกณฑ์ในได้เติบตายโจบำราการเงียจำนวนประเปิดไงตายปนนอกบังกอการออกลกเจประมาณมาเลยกรรมกรขมิ้นหายพอประพบวนเมียนอมตอที่ท้าวิลเลียมมนเปการให้คณะใดกรรมกรตูเตียงโรงจักรนำคณีต่อว่าสนาส้มเพียกีข้างโรงจักรทัวการดอสไตร์โรยุติโถดำใบบรรชบในอาการในกายกากระโดดเชียกับเกยามันอ่อนมันซ้อมร่มมาเลยกรรมก็สนาส้มอ้อยสตรีภายในเกะในนี่คือชบปิจางีผ่องได้เพียงๆนึกว่ามีกรรมการนี้จำนวนใบเนี่ยบันดูสำหรับแต่ซาแต่มีการต่อว่าเฮ้ยปะยากามันอ่อนนู่เพียงนึกเธอบานรถยนต์ข้างโรงจักรได้บรรจุสตรีโรงครัวตะการมันตีเป็ดเพียงดำใบเชียบ้าบตามการอ่อนปีกรรมกรบานไหนดังท้ากรอยปีกรรมกรสำหรับสตรีได้จิบในเกณฑ์ในบันรถโจตะขนมมันตุบจะสาวบัดให้กรรมกรในแต่บันต่อเตียมเตี้ยเอาสตรีข้างเล่เจนมุกมาดอสไลเนี่ยจะมวยหนึ่งกรรมกรวิ่งบ้านนี้คือข้างกรรมกรก็เลิกล้างคันจังบันได้ข้างสตรีได้เชียข้างเกณฑ์ในได้โจการเงียบมันเปิดไงยังมันตอนตัวการบอสไลน์นู่นเต้นี่ข้างกรรมกรก็เลิกล้างท่ามีการเจประมาทแต่เลยพวกก้อนมันสกจัดนู่นบ้านแล้วยังไงมันชอบการในนึงแต่เป็นชอบบ้ากัญญาเสียงบ้าจ้ะแล้วเนี่ยแล้วในเรื่องบรรทอต่อปรมีนจิตบรรทอต่อเตี้ยหายเรื่องจิตบรรทอต่อเตี้ยนี้การในมวยได้แล้วใหญ่ตัวคือหูชัดคือประไอ้บันรถโจตะขนมมันตุบจะสาวบัดให้กรรมกรในแต่บันต่อเตียมเตี้ยเอากีนอกจากก็กอดตะกูรถจนเกก็มันแต่ก็เธอมาจ่ารถจนนั่นคือโจม้าจะหลอดคังแต่น้องคือหอบังกอเจียมเพื่อหังซาก็มันแต่บานสมัติกิจก็จะช่วยอันตรายกรมขวัดตอนจากคือเหตุการณ์นี้เปิดเงียบอ้าหนึ่งมองดับปีทั้งไงตรังมาสมัยคือในจำนวนเพลย์เลยค่ะเพลย์เลยไกลสเปรมการบุญโดยดับสึงกัดบังตระใบคันจุ่มกามอนให้สมัติกิจในจัดการการให้คือใบดังแท้มนไปการให้ในตามเพลย์เลยไกลสเปรมตระบันสมัติกิจบัดมาน้อยถวยจราจรเติบเนี่ยบากบอตระบากเวียงตามเพลย์เลยบุญโดยดับต่างอักนี้ทั่วเพลย์นึกเสียจราจรสำหรับไปนู้คือมินมาโตซองเกรปอกระหอมจีขณีบุญเนี่ยได้ประปนหนึ่งคนโตปีเนี่ยได้ประปนหนึ่งคนโตอังกุยดำดิบขณีนั่นเลยกระดาษช่วยใจดักตามมาโตให้มีนแกสแนลสำหรับดับการมลิเตียดจือจองในขังเลยกระดาษนุดได้จะให้เติบนึงตลอดมาปีลุในภาษาดำโกเอาให้กับบานเบอร์ตลอดเติบเตี้ยวิ่งถ้าเป็นดำหน้าตามเพลย์เลยไกลสปรามปีเชิงแต่ตะโบหมดดาวจนหมดคันเลือกคือมีดัดจนซ้ำยงปอซอบากบอตามเพลย์เลยบุญไรดับปีกาตะเล็กบัดช่วยจำในมาโตบัดน้ำทั่วเอาตะเกียรถยนต์ตะเกียจัดรถยนต์จะให้ขึ้นแบบนั่งเนี่ยบางมาโตกอดมีนกระดาษจะไงจะงางพองนุ๊กให้ดักตึงโกนตึงแบบปนไอติดกอดก็จากกอดคลายรถยนต์นั่งเกียจากกอดยกได้ตะกูรถยนต์ปรับไปดังแต่ใบจะเนี่ยบารถยนต์นั่งชมให้ขังจบไปเลยรถยนต์กอดมาดอกอดนี่เย่จะกอดท่าสมานแต่กอดนั่งอัดเจ็บบารถยนต์ในบันกูเห็นจังจะให้ก็สตูแต่รกเวียเนี่ยบางมาโตนั่งจะกอดเติร์บันสมัติกโชในจุดนู้รถตัวช่วยจับโตรถตัวช่วยจับจะคอดกับไอเหม็นเบอร์หังซาหนึ่งนั่งจะให้การให้คือเพียกีตั้งปีนั่นคือกอดเจประมาทขี้เนี่ยตะวันตะมอให้กอดเติร์สมัติกช่วยอันตรายก็หม่อมใบเรียงคลุนแต่มาดองเติร์ก็จากกอดคลายรถจนนั่งเกียจากกอดยกได้จุนการแต่กอดก็ช่วยปรับได้กอดดังไทยยังแจกบักล้านได้แต่หันทาไปข้างอาจผลิตมาแพลจุนการจะจุนการแต่อาจผลิตมาแพลจังเตอร์ก็เตอร์จีปานจังอาจ
គាត់ជួយគោះតែប៉ុណ្្នឹងទៅចាលោកអ្នកឥឡូវនេះយើងបញ្ចប់ករណីនេះដោយសារតែអំពើហិង្សាយើងឃើញថានៅតាមដងផ្លូវការបើកបរគួរតែមានការយោគយល់អធ្យាស្រ័យគ្នាហើយមួយទៀតបើសិនជាមានបញ្ហាអញ្ចឹងយើងសម្របសម្រួលគ្នាទៅនិយាយដោយធម្មតាទៅចាំតឡើងតសៃកដាក់គ្នាឆ្លោះគ្នាអីនោះទេចាហើយឥឡូវនេះបាទចាហើយបញ្ហាហ្នឹងគឺភាគច្រើនយើងឃើញនៅតាមដងផ្លូវប៉ុន្តែឥឡូវនេះគឺគាត់យើងមានការយល់ដឹងច្រើនចាការភាសាញញឹមដាក់គ្នាបងប្អូននៅតាមដងផ្លូវហ្នឹងគឺចុះទៅយ៉ាងណាក៏ដោយចានិយាយគ្នាតាមស្រួលចាព្រោះថាពេលខ្លះយើងគ្រាន់តែអធិស្ឋានគ្នាយើងអត់ទោសឲ្យគ្នាទៅព្រោះថាខាងម៉ូតូហ្នឹងគាត់មានបំណងល្អដែរថាបើសិនបងឯងបើកមកតិចទៅក៏គៀខ្ញុំទៅហើយអញ្ចឹងក៏ប្រាប់ថាបាទបំណងល្អប៉ះពាល់ដូចគ្នាជួនកាលគាត់ដួលទៅប៉ះឡានរបស់គាត់អីចឹងទៅក៏ពិតឡានខូចឡានអីចឹងទៅតែក៏ប៉ុន្តែរឿងមួយអធិស្ឋាននៅពេលដែលបើកបរផ្លូវស្ទះហ្នឹងចាម៉ូតូក៏ចឹងដែរការលើកឡើងពីបងប្អូនប្រជាពលរដ្ឋខ្លះគាត់ថាខាងម៉ូតូក៏សូមឲ្យមានការតាមនិយាយទៅគឺកុំចែងកុំគៀអីទៅតាមយកតែរួចខ្លួនអីអញ្ចឹងណាគាត់ថានិយាយទៅគឺបើកបរទៅតាមសម្រួលទៅមិនចាំចែងមិនចាំអីទេបង្កធ្វើឲ្យមានបញ្ហាប៉ះពៀគ្នានោះចាលោកអ្នកនេះបញ្ចប់ករណីនឹងតែគៀខ្ញុំទៅហើយអញ្ចឹងក៏ប្រាប់ថាបាទបំណងល្អប៉ះពាល់ដូចគ្នាជួនកាលគាត់ដួលខ្មែរចាដេអស់37ធ្នេហើយទៅផ្សាយថាកាប់ច្រឡំអូទៅចឹងវិញចាគឺកំពុងតែលេងបាល់គឺត្រូវជនជាតិវៀតណាមមួយក្រុមនឹងដេញកាប់នឹងដៅសាមរ៉ៃរងរបួសធ្ងន់ម្នាក់ហ្នឹងគឺដេ37ធ្នេទៅជនបង្កស្រែកថាកាប់ច្រឡំចាកាប់ហើយបានស្រែកថាច្រឡំចាគឺសមត្ថកិច្ចឃាត់បានទាំង7នាក់កាលពីវេលាម៉ោង 5:10 នាទីល្ងាចថ្ងៃ31នៅក្រុម10ភូមិជ្រោយបាសាក់សង្កាត់ព្រែកប្រាខណ្ឌច្បារអំពៅហើយប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះគឺមានគ្នា8នាក់កំពុងតែលេងបាល់ទះស្រាប់តែមានជនបង្កមានគ្នា7នាក់ជាជនជាតិវៀតណាមប្រដាប់ដោយដៃសាមរ៉ៃចូលទៅកាប់ជនរងគ្រោះពីក្រោយធ្វើឲ្យរយៈស្មារហើយទៅជនបង្កនឹងស្រែកថាកាប់ច្រឡំចាប៉ុន្តែភ្លាមៗនោះក្រុមជនរងគ្រោះបានដេញតាមចាប់ជនដៃដល់ទាំង7នាក់នោះប្រកល់ឲ្យសមត្ថកិច្ចយកទៅសាកសួរនៅប៉ុស្តិ៍នគរបាលព្រែកប្រាចាសុកចិត្តកាប់គេឲ្យមកស្រែកថាច្រឡំអញ្ចឹងណាចាប្រភពពីជនរងគ្រោះដែលមានឈ្មោះកៅសុធារាភេទប្រុសអាយុ16ឆ្នាំមុខរបរនៅផ្ទះមានទីលំនៅនៅភូមិជ្រោយបាសាក់សង្កាត់ព្រៃប្រាខណ្ឌច្បារអំពៅរបួសបែកក្បាលដេ37ធ្នេគឺបានឲ្យដឹងថាមុនពេលកើតហេតុពួកគេមានគ្នាតែ2នាក់ទេកំពុងតែលេងបាល់ស្រាប់តែជនជាតិវៀតណាមនាំគ្នាទៅព្រួតវាយលើរូបគេតែម្ដងចាហើយជនជាតិវៀតណាមដែលខាត់បានទាំង7នាក់នោះទី1ឈ្មោះវិនយ៉ាងដងភេទប្រុសអាយុ30ឆ្នាំមុខរបរជាជាងឈើស្នាក់នៅភូមិកាត់ហេតុទី2ឈ្មោះយ៉ាងឌឺអាយុ20ឆ្នាំជាជាងជួសជុលម៉ូតូស្នាក់នៅភូមិអូអានដងគេឲ្យមកស្រែកថាច្រឡំអញ្ចឹងណាចាប្រភពពីជនរងគ្រោះដែលមានឈ្មោះកៅសុធាអូវិនយ៉ាងចាងអាយុ20ឆ្នាំមុខរបរជាជាងឈើស្នាក់នៅភូមិកាត់ហេតុទី5យ៉ាងចាំងលេអាយុ18ឆ្នាំជាងឈើស្នាក់នៅភូមិកាត់ហេតុ6ឈ្មោះថាច់ញឹក18ឆ្នាំចាទី7ឈ្មោះឡាំញឹកហ្វី27ឆ្នាំកម្មករសំណង់ស្នាក់នៅភូមិតងើសង្កាត់និរោធខណ្ឌពោធិ៍សែនជ័យហើយលោកនាយផ្នែកព្រហ្មទណ្ឌខណ្ឌច្បារអំពៅនឹងគឺបានដឹងថាមុនពេលកើតហេតុភេកីខាងជនជាតិខ្មែរដែលមានគ្នាជិត10នាក់កំពុងតែលេងបាល់ចាគាត់លេងជាក្រុមគាត់ហ្នឹងហើយចំណែកជនជាតិវៀតណាមមានគ្នា7នាក់អង្គុយផឹកស៊ីនៅក្បែរនោះបានទៅកាប់ជនជាតិខ្មែរដែលកំពុងតែលេងបាល់ធ្វើឲ្យមានការវាយតប់គ្នារងរបួសទាំងសងខាងតែជនជាតិខ្មែររងរបួសធ្ងន់ធ្ងរជាងគេហើយចំពោះការវាយតប់គ្នាដោយសារតែការច្រឡំនេះក្រោយកាត់ហេតុដោយសារភេកីទាំងសងខាងរងរបួសដូចគ្នាហើយខាងជនជាតិខ្មែរបានដេញចាប់ជនបង្កវៀតណាមទាំង7នាក់ប្រកល់ឲ្យសមត្ថកិច្ចឃាត់ខ្លួនរួមជាមួយនឹងជនរងគ្រោះដែលរងរបួសម្នាក់ដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី2នេះតែម្ដងចាហើយជនរបួសដែលជាជនជាតិខ្មែរនេះបានសុំសមត្ថកិច្ចទៅលាងមុខរបួសនៅមន្ទីរពេទ្យចាហើយមានសមត្ថកិច្ចទៅជាមួយដែរក៏ប៉ុន្តែពេលត្រឡប់មកវិញមកដល់មុខអធិការដ្ឋានកំពុងតែលេងបាល់ធ្វើឲ្យមានការវាយតប់គ្នារងរបួសទាំងសងខាងតែជនជាតិខ្មែរព្រោះរូបនោះចូលទៅក្នុងអធិការដ្ឋានវិញទេហើយនៅព្រឹកថ្ងៃទី1កញ្ញាគឺប្រជាពលរដ្ឋជាច្រើនអ្នកបាននាំគ្នាទៅចាំរោមនៅមុខអធិការដ្ឋានខណ្ឌច្បារអំពៅខ្លាចក្រែងសមត្ថកិច្ចដោះលែងជនជាតិវៀតណាមហើយទទួលដំណឹងថាសមត្ថកិច្ចគឺបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចា
នេះគឺករណីជនជាតិវៀតណាម7នាក់ដែលចូលទៅព្រួតគ្នាកាប់ទៅលើជនជាតិខ្មែរនៅកន្លែងលេងបាល់ហើយឥឡូវនេះគឺស្រ័យថាកាប់ច្រឡំក៏ប៉ុន្តែសមត្ថកិច្ចលោកដោះស្រាយទៅតាមនឹងដែរចាស់លោកអ្នកឥឡូវនេះបញ្ចប់តែប៉ុណ្្នឹងទៅបន្តទៅករណីមួយទៀតចាស់គឺការពីវេលាម៉ោង 10:30 នាទីរឿងចាស់គឺកម្លាំងសមត្ថកិច្ចនគរបាលខណ្ឌរិស័យកែវនឹងចូលបង្ក្រាបទីតាំងលបែងស្ទូចចាលបាយលេងស្ទូចចាគឺនៅថ្ងៃទី 1 កញ្ញាចាហើយនៅឯខណ្ឌរិស័យកែវដែលដឹកនាំដោយលោកទៀងច័ន្ទសាអធិការខណ្ឌរិស័យកែវគឺបានចុះបង្ក្រាបទីតាំងលបាយស្ទូចដុតស្លាមួយកន្លែងនៅតាមបណ្ដោយផ្លូវរថភ្លើងភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌរិស័យកែវគឺខាត់ខ្លួនក្រុមញៀនលបាយ 4 នាក់ក្នុងនោះមានមេខ្លោងម្នាក់ដែរហើយក្រុមញៀនលបាយទាំង 4 នាក់ដែលកំណត់អធិការរដ្ឋាភិបាលនគរបាលខណ្ឌរិស័យកែវខាត់បាននោះចាគឺនៅផ្លូវរថភ្លើងភូមិទួលសង្កែរាជធានីភ្នំពេញហ្នឹងហើយតាមលោកអធិការនគរបាលខណ្ឌរិស័យកែវក៏បាននឹងថាកន្លងមកគឺកម្លាំងសមត្ថកិច្ចរបស់លោកជាប់រវល់យ៉ាងខ្លាំងដើម្បីការពារសន្តិសុខសង្គមនៅក្នុងរាជធានីភ្នំពេញទៅធ្វើឲ្យខណ្ឌរិស័យកែវដែលដឹកសារអធិការខណ្ឌរិស័យកែវគឺលោកពង្រឹងនិងបង្ក្រាបរាល់បទល្មើសដែលកើតឡើងនៅក្នុងមូលដ្ឋានជាពិសេសគឺលបែងស៊ីសងគ្រឿងញៀននិងអំពើចោរឆក់លួចប្លន់ទាំងឡាយគឺឲ្យសមទៅនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលរាជរដ្ឋាភិបាលបានដាក់ឲ្យនោះចានេះគឺជាការចុះបង្ក្រាបការលេងស្ទូចនេះគេលេងប៊ីលេងប៊ីមែនលេងស្ទូចនេះដូចជាគេមានការ៉ូបអីគេមួយទៅគេស្ទូចឡើងលើដូចគាត់មានការបញ្យល់ដូចមានការ៉ូបឲ្យកោះខ្យល់ចាបាទគេស្ទូចឡើងលើនេះគេស្ទូចទៅចេញខាងរូបសត្វគេចាក់រូបសត្វទៅចេញខាងផ្ងាគេចាក់ផ្ងាទៅចាមានគ្រប់ប្រភេទបាទកបែងស៊ីសមួយបែបទៀតប៉ុន្តែនេះគឺពេញនិយមណាស់គេថាអត់មានការបោកប្រាស់ចាអញ្ចឹងស្មាតតែគាត់ធ្វើការបង្ក្រាបឲ្យដើម្បីឲ្យស្របទៅតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពចាលោកអ្នកបញ្ចប់ករណីនឹងតែប៉ុណ្្នឹងទៅចាលោកសុភ័ណ្ឌបន្តបាទឥឡូវយើងបន្តព័ត៌មានករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលថារឿងនឹងតូចតាចទេប៉ុន្តែចរចាគ្នាមិនត្រូវហើយបង្កឲ្យមានការកកស្ទះចរាចរណ៍ពេញផ្លូវតែម្ដងព្រឹកមិញនេះបាទរថយន្ត2គ្រឿងបានបុកគ្នានៅកណ្ដាលផ្លូវហើយខូចខាតបន្តិចបន្តួចទេបែរជាមិនចរចាគ្នាបណ្ដាលមានការកកស្ទះចរាចរណ៍ពេញផ្លូវតែម្ដងហើយហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងនៅវេលាម៉ោង 9:10 នាទីព្រឹកមិញនៅថ្ងៃទី 2 ខែកញ្ញាឆ្នាំ 2014 នៅត្រង់ចំណុចផ្លូវលេខ 19 កែងនឹងផ្លូវលេខ 106 សង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញរថយន្តម៉ាក Luxus AX 407 ពណ៌ខ្មៅស្លាកលេខភ្នំពេញ 2P5634 បើកបរនៅតាមផ្លូវលេខ 106 ក្នុងទិសដៅពីកើតទៅលិចបានបុកជាមួយនឹងរថយន្ត Highlander ពណ៌សស្លាកលេខភ្នំពេញ 2W6217 បើកបរក្នុងទិសដៅពីជើងទៅត្បូងបានបុកនៅចំកណ្ដាលផ្លូវបណ្ដាលឲ្យកកស្ទះចរាចរណ៍តែម្ដងបើតាមប្រភពព័ត៌មានពីអ្នកបើកបររថយន្ត Luxus បានប្រាប់ឲ្យដឹងថារូបគាត់បានបើករថយន្តតាមផ្លូវ 106 យឺតស្រាប់តែមានរថយន្ត Highlander បើកតាមផ្លូវលេខ 19 បានបុករថយន្តរបស់គាត់ចំពាក់កណ្ដាលតែម្ដងបើតាមសម្ដីរបស់អ្នកបើកបររថយន្ត Highlander វិញបាននិយាយពីពេសា5634បណ្ដាលឲ្យធ្លាក់ស្លាកលេខខាងមុខនិងកំពិតកាងខាងមុខផងដែរក្រោយពេលកើតហេតុអ្នកបើកបរទាំងពីរនាក់បានខំចរចាគ្នានៅកន្លែងកើតហេតុដោយភាគីខាងរថយន្ត Luxus រងចាំខាងធានារ៉ាប់រងម្ដងស្រាយដើម្បីបញ្ចប់រឿងនៅកន្លែងកើតហេតុបាទយើងឃើញថានេះគឺមានសម្ដីទាំងសងខាងតែលើកមកខាងម្នាក់ខាងនោះក៏ថានៅបើកលឿនខាងនេះថានៅបើកមកដល់ទៅមិនឃើញបាទតែរឿងហ្នឹងទុកឲ្យសមត្ថកិច្ចលោកធ្វើការដោះស្រាយទៅតាមរូបភាពជាក់ស្ដែងតែម្ដងទៅទើបដឹងថាអ្នកណាខុសអ្នកណាត្រូវចាលោកអ្នកជាទីគោរពឥឡូវនេះយើងខ្ញុំតែពីរអ្នកក៏សូមអនុញ្ញាតសម្រាប់មួយផ្លែតសិនជួបគ្នានៅវគ្គក្រោយជាបន្តទៀត